ឡូវបានតែឃើញហើយនេះម្លងជាពលរដ្ឋបានឡើងមកដល់ភ្នំឆ្មាក្របីនេះគឺភ្នំហើយជួបហើយនេះពលរដ្ឋដែលបាត់ខ្លួនតាំងពីថ្ងៃទី17เราបានរកឃើញថ្ងៃទី27เราបានជួបគាត់ហើយនេះនេះเราឃើញហើយเราយើងជូនគាត់ទៅប៉ែតទៅអីហ៎ ថតមកទៅកុំឲ្យគេមកពិបាកអីយើងទៀតតែគាត់ទៅសេសម្បត្តិឲ្យថតវីដេអូឲ្យទុកទាំងអស់ដល់ពេលហើយក៏គេងទៅអត់ឡើងដឹងខ្លួនណាគឺនៅក្នុងស្រោមជួរបាត់ឯហ្នឹងប្រហែលជាខ្ញុំហ្នឹងអាចនឹងខុសមាត់ខុសកលោកតាឈ្មោះលយពលឺល្បីហើយកន្លែងហ្នឹងលក្ខណៈសិទ្ធនិយាយអីមិនស្រួលគឺធ្វើបាបមកព្រោះមានមិត្តភក្តិខ្ញុំធ្លាប់មកវិញហ្នឹង5ថ្ងៃធ្លាក់ទេគាត់នៅវិញអត់ចេញពីថ្មលយហ្នឹងរួចទេនៅដល់តែ5ថ្ងៃនៅអស់ស្បៀងមកបានទៅវិញបានគ្រងមកតែ2ថ្ងៃអីចឹងពូ បាទហើយបងធ្លាក់លើភ្នំណាដឹងខ្លួនហើយ ខ្ញុំអត់ដឹងទេធ្លាក់2ថ្ងៃដំបូងខ្ញុំស្ម័គ្រសម័យខ្លួនឯងនៅស្រុកកណៅតោះសម័យខ្លួនឯងនៅស្រុកកណៅនោះទេហើយទៅខ្ញុំក៏គេខ្ញុំក្រុមច្រាំងភ្នំ2ថ្ងៃស្រែកហៅគេជួយលោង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 បាទទៅខ្ញុំដឹងខ្លួនឡើងលើដី បាទផ្នែកគាត់បានបែកធំមកមើលឃើញ